ទេពរិន្ទរោបរោះប្រជ្រួយឆ្វាក់អាយុ58ឆ្នាំហើយមិនព្រមយកប្រពន្ធព្រោះមូលហេតុនេះអររយៈពេល33ឆ្នាំមកហើយដែលតារាសម្ដែងជើងចាស់ដ៏មានប្រជាប្រិយភាពលោកទេពរិន្ទរោរស់នៅស្ពាយឈ្មោះពូម៉ាយចាប់តាំងតែលោកបានប្រទះស្នេហ៍មិនសមប្រកបនឹងនារីម្នាក់ហើយបានបែកបាក់គ្នាទៅវិញកាលពីឆ្នាំ1988ក្រោយបានសាងស្នេហ៍បានមួយឆ្នាំដោយបន្សល់ទុកនៅកូនស្រីម្នាក់តែពេលនេះកូនស្រីលោកបានចាក់ចែងពីមាតុប្រទេសទៅរស់នៅបរទេសបាត់ទៅហើយជារឿយៗមានប្រិយមិត្តជាច្រើនណាស់ដែលចង់ដឹងពីប្រវត្តិជីវិតឯកជនរបស់តារាប្រុសខាងលើដែលហេតុថារស់នៅម្នាក់ឯងអស់រយៈពេលជាច្រើនឆ្នាំលោកទេពរិន្ទរោហាក់មិននឹកនាថាលោកចង់បានស្នេហ៍ថ្មីទាល់តែសោះយ៉ាងណាមិញជុំវិញបញ្ហានេះតារាប្រុសប្រជ្រួយឆ្វាក់រូបនេះក៏បានបង្ហើបប្រាប់សារព័ត៌មានផងដែរថាលោកពុំគិតថារៀបការអ្វីទៀតឡើយលោកស៊ូរស់នៅម្នាក់ឯងដោយសពថ្ងៃគឺជាក្តីសុខបរិបូរណ៍សម្រាប់លោកហើយលើពីនេះលោកបន្ថែមទៀតថាបើសិនជាលោកតាក់ទងនរណាម្នាក់លោកក៏ពុំរៀបការដែរព្រោះថាមានចំណាស់លោកទៅហើយគឺស្រឡាញ់គឺរស់នៅជាមួយគ្នាតែម្ដងជាការពិតបើគេសង្កេតពីជីវិតពិតរបស់តារាប្រុសរូបនេះទៅលោកទេពរិន្ទរោហាក់មានសេចក្តីសុខយ៉ាងខ្លាំងទោះបីជារស់នៅម្នាក់ឯងមែនតែជីវិតរបស់លោកហាក់មានពន្លឺសុភមង្គលជាមួយគ្នានោះក៏មាននារីមិនតិចតែដែលខកចិត្តព្រោះថាលោកប្រហែលនឹងមិនអាចមានស្នេហាថ្មីទៀតនោះទេបើនិយាយច្បាស់ៗបែបនេះហើយនោះ